បាទចង្ងៃនេះយើងចូលមកកាន់មេរៀនទី2មេរៀនទី2នេះគឺយើងពី limit នៃអនុគមដែលជាប្រភេទលំហាត់គុយសេអមរបស់យើងណាតពីមេរៀនទី1យើងពីមុនដែលយើងបានបញ្ចប់រួចហើយណាបងប្អូនអញ្ចឹងលោកគ្រូនិយាយបន្តិចទាក់ទងនឹង limit នៃអនុគមក្នុងការគណនា limit នៃអនុគមយើងចែកចេញជា2ណាបងប្អូនយើង limit យើងគណនារៀងមិនកំណត់ហើយមួយទៀត limit រៀងកំណត់អញ្ចឹង limit រៀងកំណត់វាយ៉ាងម៉េចកាលណា limit រៀងកំណត់យើងជំនួសលេខធម្មតាគ្រូបញ្ជាក់ឲ្យ limit យើងចែកជាពីរក្នុងការគណនា limit ណាបាទគ្រូសង្ខេបឲ្យបន្តិចសិន limit យ៉ាសូមលេខមកលេខអសហ្វុនពុំហ្មងមើលគ្រូបាទតោះអញ្ចឹង limit យើងរៀងគណនាមាន2ណាគឺរៀងកំណត់អញ្ចឹងរៀងកំណត់ចាំម៉េចរៀងកំណត់បាទរៀងកំណត់និងរៀងមិនកំណត់រៀងមិនកំណត់ណាបាទអញ្ចឹងមករៀងកំណត់ហ្នឹងគឺយើងធ្វើម៉េចមកចាំគ្រូសេចេះមួយកាលណា limit យើងរៀងកំណត់សូមយើងជំនួសលេខចូលជំនួសតម្លៃ limit នឹងចូលអាហ្នឹងរៀងកំណត់ដែរអញ្ចឹងវិធីដោះស្រាយលោកគ្រូសេចេះចេះឲ្យទៀតចុះលោកអានេះបាទអានេះយើងជំនួសចូលនិយាយទៅណាយើងប្រើជំនួសចូលអាហ្នឹងរៀងកំណត់អាហ្នឹងជំនួសចូល limit ចូល limit ជំនួសចូល limit មកហ្នឹងរៀងកំណត់ហើយបើរៀងមិនកំណត់យើងមើលតាមរៀងទៀតណារៀងមិនកំណត់នេះយើងត្រូវមើលតាមរៀងយើងដោះស្រាយតាមរៀងអញ្ចឹងត្រូវមើលតាមរៀងត្រូវមើលតាមរៀងតាមរៀងរបស់វាអញ្ចឹងមើលតាមរៀងនឹងរៀងអីខ្លះមកលោកគ្រូរំលឹកឲ្យរៀងមិនកំណត់ដែលយើងត្រូវមើលទី1រៀងសូន្យលើសូន្យមើលតាមរៀងណារៀងសូន្យលើសូន្យឬមិនកំណត់ណាបងប្អូនអត់ទី2រៀងអីគេរៀងបូកដកអណ្ណមានន័យថារៀងបូកអណ្ណដកអណ្ណនិយាយចឹងមកកើតរៀងបូកអណ្ណដកអណ្ណហ្នឹងរៀងមិនកំណត់ដែររៀងបូកអណ្ណដកអណ្ណអមួយទៀតរៀងអីគេរៀងអណ្ណលើអណ្ណអាហ្នឹងក៏រៀងមិនកំណត់ដែរអណ្ណលើអណ្ណណារៀងមិនកំណត់ដែរអមួយទៀតដែលរៀងសំខាន់សំខាន់លោកគ្រូលើកយកតែប្រមាណទេណាមួយសេគុណអណ្ណក៏រៀងមិនកំណត់ដែរយើងណាអញ្ចឹងគឺរៀងទាំងអស់ហ្នឹងហើយដែលជារៀង limit មិនកំណត់បាទជា limit រៀងមិនកំណត់ហើយយើងនឹងទៅគណនាតាមទម្រង់រៀងរបស់វាចាំយើងទៅដល់លំហាត់លោកគ្រូនឹងពន្យល់ថែមណាព្រោះតែសង្គមលក្ខណៈពិសេសតែប៉ុណ្្នឹងឲ្យគ្រូបានហើយថា limit នៃការគណនាយើងមាន2 limit រៀងកំណត់គឺចំនួនចូល limit ហើយមួយទៀតរៀងមិនកំណត់អញ្ចឹងណាបងប្អូនស្អប់ខ្លួនឯងកន្លែងណាបងគ្នាលោកបងប្អូនបាទបាទហ្នឹងហើយតួនហ្នឹងណាហ្នឹងហើយអញ្ចឹងបើតួនហើយកុំឲ្យយើងខាត់ពេលយូរយើងមកមើលលំហាត់សំណួរគុយសេអឹមទី1របស់យើងនេះណាឃើញដល់អ្នកគ្នាណារបស់យើងនេះអញ្ចឹងលំហាត់ទី1នេះគេថាគណនា limit អូ limit យ៉ាងម៉េចគឺអសអាស្មើ limit y ខិតតរសូននៃ y គីបដក2ដង y ក្រេបូកឲ្យ3 y ដក4នោះគឺគណនា limit អញ្ចឹងបើយើងមើល limit ហ្នឹងទៅរៀងធម្មតាឬថារៀងកំណត់ធម្មតា
អញ្ចឹងលីដោយសារវាយើងគ្រាន់តែជុះចូលទេប៉ុណ្ណឹងចប់ហើយកិច្ចការលីមីតហ្នឹងណាព្រោះអត់មានរៀង0ឬ0ដូចខាងនេះហ្នឹងណាបើរៀងមិនកំណត់បានយើងត្រូវធ្វើប្រមាណវិធីតទៀតតែក្នុងការធ្វើប្រមាណវិធីនឹងគ្រូនឹងប្រើវិធីកាត់ខ្លីឆាប់ឃើញចម្លើយណាសម្រងរបស់យើងចាំដល់រៀងមិនកំណត់លោកគ្រូនឹងបញ្ចូលថែបអាខាវិធីកាត់ខ្លីយើងធ្វើមិនពេលយើងគណនាណាបងប្អូនកន្លែងហ្នឹងព្រោះថាសង្គួរត្រៀងកំណត់សិនបានហើយណាបើលីមីតយើងរៀងបើវាមិនចូលអាហ្នឹងគឺរៀងធម្មតាយើងជំនួសចូលមកអញ្ចឹងណាបងប្អូនណាតួនតួនលោកគ្រូនិយាយណាបងប្អូនសូនីហើយនីតតួនលោកគ្រូបាទហ្នឹងហើយអញ្ចឹងតោះយើងមើលលីមីតទី1ហ្នឹងគឺឲ្យគណនាលីមីត y ខាត់រ៉ូសូននៃ y គីបដល់2ដង y ក្រេបូក3ដង y ដល់4ហើយគេយើងចូលជ្រើសរើសចម្លើយដែលត្រឹមត្រូវតោះយើងមើលអក្សរ aអក្សរ A គេឲ្យ A ធំស្មើដល់2អក្សរ B គេឲ្យ A ស្មើដល់4អក្សរ C គេឲ្យ A ស្មើ2និងអក្សរ D គេឲ្យ A ស្មើ5អញ្ចឹងយើងមើលមើលតើលីមីតហ្នឹងចម្លើយមួយណាត្រឹមត្រូវបងប្អូនអាចគណនាបានមុនលោកគ្រូដែរបងប្អូនហ៎បើនេះរៀងលីមីតហ្នឹងរៀងកំណត់អញ្ចឹងបើរៀងកំណត់យើងត្រូវចំនួនចូលទៅ y ខាត់រ៉ូ1អញ្ចឹងយើងចំនួនចូលកន្លែងលីមីតហ្នឹងទៅកន្លែងណាមាន y ចំនួនដល់លេខ1ហើយគណនាទៅឃើញប្រមាណចម្លើយប៉ុណ្ណឹងហើយដល់គ្រូតួនេះអរគុណបាទតោះសាក់មើលឃើញចម្លើយប្រមាណតោះគ្រូចាំគ្រូទិញទួតតាមចិត្តក្រោយតោះគ្រូដាក់ចាស់ចម្លើយត្រឹមត្រូវត្រឹមត្រូវសាក់សាក់មើលឃើញប្រមាណអេលោកគ្រូអេឃើញឃើញ12អូឥឡូវសូនីតថាអេអញ្ចឹងនីតក៏អេដែរអញ្ចឹងអេនីតចាគ្រូបាទអញ្ចឹងចម្លើយត្រឹមត្រូវគឺអេអញ្ចឹងចម្លើយដល់គ្នាយើងរងមិញថាអេហ្នឹងអេយើងស្មើអេតូចយើងណាដែលវាស្មើដក2បាទចម្លើយត្រូវគឺអេតោះឥឡូវចង់ដឹងត្រូវខុសលោកគ្រូទីងទាត់ឲ្យសិនមកលោកគ្រូយកលីមីតហ្នឹងមកគណនាតោះអញ្ចឹងដោយសារលីមីតអក្សរ A យើងហ្នឹងគឺលីមីតរៀងធម្មតាអញ្ចឹងបើរៀងធម្មតាយើងចំនួនចូលមកណាកន្លែងហ្នឹងខ្ញុំឲ្យវែងឆ្ងាយយើងគួរចំនួនចូលមកអញ្ចឹងលីមីតហ្នឹង y ខាត់រ៉ូ1អញ្ចឹងកន្លែងណាមាន y ចំនួនដល់លេខ1ក្នុងកសោមលីមីតហ្នឹងអញ្ចឹងលោកគ្រូចំនួនចូលនេះបាន1គីបអចុះនេះបានថា2គុណនឹង1ការ៉េចុះខាងនេះបានថាបូក3គុណនឹង1ណាហើយយើងទូទាត់ចូលគ្នាទៅ1គីបស្មើ1ចុះខាងនេះដក2គុណនឹង1ការ៉េស្មើដក2អញ្ចឹងយើងត្រូវលឿនណាអូនេះបូក3ដក4អញ្ចឹងមកបូក3ដក4អញ្ចឹងទូទាត់គ្នាទៅឃើញប្រមាណចម្លើយឃើញដក2ណាដក2អញ្ចឹងចម្លើយដែលគ្នាយើងជ្រើសរើសហ្នឹងគឺពិតជាត្រឹមត្រូវហើយគឺអក្សរ A តូចដែលចម្លើយរបស់លីមីតហ្នឹងគឺ A ធំស្មើដក2អរគុណត្រូវណាបាទតោះអញ្ចឹងយើងចូលទៅលីមីតទី2ទៀតបើតោះគ្នាយល់បានហើយភាសាលីមីតនេះយើងគួរតែចំនួនចូលធម្មតាណាយើងអត់ជឿមានបញ្ហាច្រើនទេកន្លែងហ្នឹងព្រោះវារៀងធម្មតាបើយើងនិយាយទៅណាតោះឥឡូវយើងមើលលីមីតទី2របស់យើងនេះអគុយ CM ទី2នេះមើលរៀងជាវិភាគហើយបើវារៀងជាវិភាគយើងចំនួនចូលមកតើវារៀងមិនកំណត់ចូលអាខាងក្រោមនេះអាខាងលើនេះអស់បើរៀងមិនកំណត់ចាំយើងទៅគណនាតែបើរៀងធម្មតាយើងចំនួនទៅឃើញលេខហ្នឹងត្រាប់គ្រូតួនេះណាយើងរៀងយ៉ាងម៉េចដែរលីមីតទី2ហ្នឹងបងប្អូនអរគុណនេះលីមីតទី2ហ្នឹងរៀងម៉េចដែររៀងមិនកំណត់ឬក៏រៀងកំណត់រៀងយ៉ាងម៉េចបានកំណត់អូរៀងកំណត់ឬក៏យើងហៅថារៀងធម្មតាទៅតោះអញ្ចឹងគឺរៀងធម្មតាណាធម្មតាហ្នឹងហើយនេះរៀងមិនដែរនេះរៀងធម្មតាហ
បាទបាទហ្នឹងហើយតោះឥឡូវបើរៀងធម្មតាយើងយកទៅចំនួនដូចលីមីតខាងលើដែរលោកគ្រូតោះឃើញចម្លើយប្រមាណចឹងតោះមើលឃើញមួយទីទីឃើញឃើញមែននេះមួយលេខទីឃើញមួយលេខ2ចឹងអសណាអស B ចឹងអស2តោះអស B ឬអស B តោះចុះសូនីចម្លើយឃើញមែនបាទឃើញឌីឃើញឌីចឹងហ៎ឃើញ7លើ14អឥឡូវឃើញខុសគ្នាឥឡូវមកគ្រូយកចម្លើយ2ដាក់មកអញ្ចឹងគ្នាយើងម្នាក់ទៀតសូនីរកឃើញអក្សរ D ណាដាក់ចម្លើយត្រឹមត្រូវតោះឥឡូវអឺយើងទៅទីងទាត់ជាមួយលោកគ្រូកុំឲ្យសង្ស័យច្រើនតោះមកលោកគ្រូយកទៅទីងទាត់7លើ14សម្រាប់លោកអាយុនឹង អងអត់ប្រកចំឡាយនេះគេដាក់2ឲ្យយើងមាន7 14ហ្នឹងហ่ะអូចំឡាយនេះគឺមាន2ដែលត្រឹមត្រូវការពុតវាត្រូវទាំង2ប៉ុន្តែបើទូទៅគេយកអាសម្រួលហៅឮទេហ្នឹងហើយអញ្ចឹងត្រូវហើយអញ្ចឹងមិនអីអញ្ចឹងគណនាភាសាទៀតអញ្ចឹងពេលខ្លះគេអាចដាក់ប្រឡប់យើងអញ្ចឹងដែរពេលខ្លះណាយើងមកអញ្ចឹងអានេះយើងចំនួនចូលទៅបាន4 3ដង12ណាអូចុះនេះ5 3ដង15អញ្ចឹងដកគ្នាទៅឃើញ7នៅលើ14ហ្នឹងហើយ7លើ14គ្រាន់តែលេខហ្នឹងវាសម្រួលបានទៀតអញ្ចឹងចម្លើយវាឃើញមួយលើ2តែបងនិយាយឲ្យជាក់ស្ដែងទៅចម្លើយ D ហើយចម្លើយ B វាត្រូវដូចគ្នាដែរព្រោះអានេះគេអត់ទាន់សម្រួលអានេះចម្លើយក្រោយពីសម្រួលហើយចឹងមានន័យថាបើចេញលទ្ធផលអញ្ចឹងបើគេដាក់ឲ្យអញ្ចឹងគេឲ្យត្រូវទាំងពីរមិនខុសដោយសារខាងបច្ចេកទេសគាត់វាយដាក់ទៅវាដូចគ្នាណាវាខ្លះណាកន្លែងហ្នឹងគេមើលដែរតោះអញ្ចឹងអត់មានបញ្ហាអីទេណាបងប្អូនអត់មានសំណួរអីសួរណាបើអត់សួរទេលោកគ្រូទៅលំហាត់ទី3ទៀតចឹងណាហ្នឹងហើយតោះអញ្ចឹងមើលលំហាត់ទី3ចូលលោកគ្រូទៀតតោះអឺលំហាត់ទី3ចានេះធ្លាក់មកចឹងឡងតោះយើងមើលលំហាត់ទី3ចូលលោកគ្រូចឹងលំហាត់ទី3នេះគេថាគណនីលីមីតខាងក្រោមអក្សរ C ស្មើលីមីតអិកត្រ3ឬការ៉េនៃ 3x បូកឲ្យ 3x ការ៉េអញ្ចឹងជ្រើសរើសចម្លើយមួយដែលត្រឹមត្រូវឥឡូវយើងមើលសិនលីមីតហ្នឹងពេលយើងចំនួនទៅរៀងយ៉ាងម៉េចដែរបងប្អូនរៀងយ៉ាងម៉េចដែររៀងធម្មតាបាទរៀងធម្មតាបើរៀងធម្មតាយើងជំនួសគណនាយកចម្លើយមកតោះចឹងមកគណនាយកចម្លើយព្រមមកឃើញប៉ុន្មានចឹងបងប្អូនគណនាសិនមើលឃើញចម្លើយប៉ុន្មានអាចប្រាប់លោកគ្រូសិនទៅតោះនេះលោកគ្រូចាំដាក់ព្រោះជឿអត់ដឹងត្រូវមួយណាទេແມ່ນແມ່ນສໍາລາຍຫນ້າຕົມຕຶກຊິຢູ່ກໍບາດໃຫ້ນິດຜູ້ເລີຍເດີ້ຕາມຟ້າເລີຍເດີ້ກັດກັນຄືໂດຍສາຟ້ານີ້ລູກຄູກັດໂຈດຍສາອາໄຊຢູ່ໄປເອັງລູກຄູກັດດັກໂຕວີຮຽງອາໄຊຈບາແຕ່ຍັງກົບປີ້ຍັງກົບປີ້ທີ່ກົບປີ້ອາກະເລີວີບັດຈບາຕົນຮູ້ຢ່າໄດ້ນິດນັ້ນຫາຍបាទលោកគ្រូកាត់វាអញ្ចឹងវារឿងអាចច្បាស់ទេព្រោះសេយូដែរអញ្ចឹងលោកគ្រូរឿងកាត់ដាក់ទៅ
3 C គ្រូចម្លើយឥឡូវនីតរកឃើញចម្លើយអក្សរ C តោះចុះសូនី C គ្រូអអក្សរ C ដែរអូអញ្ចឹងដូចគ្នាអញ្ចឹងត្រឹមត្រូវអញ្ចឹងឥឡូវចង់ទៅទីមទួតចម្លើយភាសាទៀតសិនចឹងតែបុព្វរយច្រើនបុគ្គលយើងរត់ទៅឃើញដូចគ្នាល្អតោះឥឡូវយើងមើលលីមីតអក្សរ C នេះគឺលីមីតអឺ x ក្តារ3ឬការ៉េនៃ 3x + ឲ្យ 3x ការ៉េអញ្ចឹងលីមីតនេះវាអត់មានស្ទាក់បែងមានអីទេយើងជំនួសចូលទៅព្រោះរៀងមិនកំណត់ចាំយើងទៅគណនាតាមរៀងមិនកំណត់តែនេះរៀងធម្មតាយើងជំនួសចូលអញ្ចឹងយើងជំនួសមក3 * 3 = 9គ្រូគិតចុះឲ្យណាអចុះខាងនេះ3 * 3ការ៉េ3ការ៉េ9 9 3ដង27ចឹងអញ្ចឹងបូកចូលគ្នាឃើញប៉ុន្មានស្មើរឹស36អញ្ចឹងរឹស36ដោយសាររឹស36ចេញពីរឹការ៉េកើតទេកើតវាស្មើប្រមាណវាស្មើ6ការ៉េអញ្ចឹងហ៎វាស្មើ6ការ៉េចេញពីរឹការ៉េមកបាន6ត្រឹមត្រូវអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺអក្សរ C អូខេល្អយើងចេះគណនាលឿននឹងមានអីតោះអញ្ចឹងត្រឹមត្រូវណាអញ្ចឹងឥឡូវបងយើងយល់យើងមើលលំហាត់ទី4ទៀតតោះជួយគ្រូតោះមើលលំហាត់ទី4មើលតោះលីមីតនឹងរៀងយ៉ាងមិនដែរប្រាប់គ្រូមកតោះព្រោះមើលប្រាប់មកមកតោះពីយើងទី4រៀងធម្មតាដែរលោកគ្រូបាទរៀងធម្មតាដែរឥឡូវជំនួសឲ្យលោកគ្រូមកតោះឃើញចម្លើយប្រមាណមកចម្លើយត្រូវសប B លោកគ្រូអសប B អឃើញ5ណាតោះនីតឃើញប៉ុន្មាននីតទីគ្រូសប B ក៏សឌីB គ្រូអ B ដែរអញ្ចឹងឃើញ5ដូចគ្នាតោះឥឡូវចាំមើលចម្លើយអញ្ចឹងតោះគួរសេគណនាឡើងដើម្បីទីទួតព្រោះលីមីតនេះបងងាយៗយើងសម្លឹងយើងគណនាយកលឿនណាកុំឲ្យខានពេលយូរព្រោះពេលប្រឡងយកពេលខ្លីដែរ2ម៉ោង100ណា100សំណួរមានលំហាត់70ហើយបើធ្វើទូទៅ30អេគ្រូរកលឿនឃើញនេះតោះចឹងត្រូវហើយចម្លើយអក្សរ B ដូចគ្នាទៀតហើយនេះយើងក៏ត្រូវឃើញដូចគ្នាចឹងវាត្រូវមិនអីខុសទេតែគ្រូគ្រូចង់ទីទួតឡើងវិញដើម្បីដល់គ្នាមើលផងណាតោះចឹងលីមីតនេះរឿងធម្មតាទេចឹងគ្រាន់តែបងប្អូនចំនួនចូលមកកន្លែងណាមានអីចំនួនដល់លេខ2ព្រោះលីមីតនេះអីកត្រូវ2ណាចឹងយើងបានធ្វើម៉េច2ការ៉េស្មើ4គឺកាត់ចឹងមក4បូកឲ្យ4មកនេះបូក2គុណ2បាន4ហើយដក3អញ្ចឹងអានេះ4បូក4បាន8 8ដក3សរ5ចម្លើយត្រូវគឺអក្សរ B ដូចគ្នាយើងជ្រើសរើសណាល្អអញ្ចឹងត្រូវណាអញ្ចឹងតោះយើងទៅមើលទី5តទៀតជាមួយលោកគ្រូចុះមើលទី5មើលលីមីតនឹងរៀងយ៉ាងម៉េចដែរបើជើក៏មើលរៀងគ្រូសិនណាតោះបាទរៀងធម្មតាណាតោះទៅមើលរៀងបាទអត់មានចម្លើយអត់មានចម្លើយទេបាទតោះខ្ញុំមកឃើញ5គ្រូអូឃើញ5ចឹងមើលឡើងវិញមើលនេះឥឡូវនោះឥឡូវសូនីរកឃើញ5ណាឥឡូវលោកគ្រូដាក់ចម្លើយសូនីឃើញ5ចឹងអសប៊ីទៀតណាសូនីចាគ្រូហ្នឹងហើយឥឡូវនេះយកមកគណនាមកតោះចាំគ្រូ3 4 5 6ទៅសេចក្ដីមានវិធីគណនាឲ្យមើលផងទៅមើលខ្ញុំគុំផងដែរណា
ហា3 5 ដក 3x + 1 តោះមិនដែរនេះឃើញទីទួតម្ដងទៀតមើលឃើញមិនដែរនៅតែអត់មានចម្លើយឬក៏មិននេះឃើញនេះមានឃើញចម្លើយក្នុងនឹងអត់មានទេនៅតែអត់តោះឥឡូវបើអត់មកទីទួតចូលលោកគ្រូចឹងបើថាយើងរកឃើញចាក់ស្ដាយឃើញមកដាក់ប៉ុណ្្នឹងតោះឥឡូវយើងមើលលីមីតនេះ x ត្រោ2ចឹងមក x ត្រោ2លោកគ្រូចំនួនមកបាន2គីតអនេះ2ការ៉េអានេះ2គុណនឹង2អសំទោស2គុណនឹង3មានចំនួនចូលលោកគ្រូដូចចឹងណាលោកគ្រូឥឡូវលោកគ្រូគណនា2គីបស្មើប៉ុន្មាន8អ2ការ៉េស្មើ4អចានេះគុណចូលគ្នាស្មើប៉ុន្មាន6ដក6ហើយបូក1ចឹងអានេះយើងបានខកមែនអានេះយើងបូកចូលគ្នាគុណខកអខហើយអានេះយើងបូកចូលគ្នាឃើញប៉ុន្មាន10 12 12ដក6សល់ប៉ុន្មាននៅសល់6 6 + 1 7អញ្ចឹងចម្លើយឃើញ7ប៉ុន្តែក្នុងនេះអត់មានទេអត់មានអញ្ចឹងអានឹងគេថាដាក់បូកដក1លោកគ្រូអូដាក់ដក1វាក្រោយអានេះគេបូកណាអញ្ចឹងក្នុងនេះគេអត់មានចម្លើយទេអញ្ចឹងវាហានិភ័យអញ្ចឹងអាពេលប្រឡងពេលខ្លះគេបោកគេដាក់ឃើញចម្លើយយើងនឹងពិបាកងាមងាមបន្តិចហើយកន្លែងហ្នឹងអញ្ចឹងម្លងវាសិនបើយើងឃើញហើយចាំយើងអាចកាលណាអត់ឃើញចម្លើយមានអញ្ចឹងអាហ្នឹងវាមិនបារម្ភទេគេអាចឲ្យបន្ទុកពេកឬទេពួកយើងចា៎ណែកុំភ័យយើងគណនាឃើញឲ្យតែចម្លើយយើងត្រឹមត្រូវហេបើអត់មានហ្នឹងហើយតោះអញ្ចឹងយើងទៅទៀតព្រោះនេះអត់មានចម្លើយត្រូវទេអញ្ចឹងយើងមិនដាក់ទេព្រោះរកឃើញ7ណាចម្លើយតោះទៅលីមីតទី6ចា៎ឥឡូវមើលលីមីតទី6លោកគ្រូលីមីតហ្នឹងរឿងយ៉ាងម៉េចដែរបងប្អូនមិនដែរព្រោះប្រាប់រឿងគ្រូសិនមកតោះរឿងយ៉ាងម៉េចដែររឿងធម្មតាគ្រូបាទរឿងធម្មតាអញ្ចឹងបើរឿងធម្មតាយើងជំនុំលេខចូលតោះអញ្ចឹងអត់ចេះមើលរឿងវាសិនមកណារឿងធម្មតារឿងមិនកំណត់អាហ្នឹងចាំយើងលោកគ្រូណែនាំឲ្យទៀតឥឡូវរឿងធម្មតាយើងជំនុំមកឃើញមែន15លោក B អូឃើញ15អក្សរ B នេះ B គ្រូ B ដែរណាអេត្រូវតែ B ច្រើនហ្នឹងលំហាត់យើងនេះតោះឥឡូវចាំមើលគណនាសិនតោះតើ B ដូចគ្នាយើងរកចឹងអត់ចឹងលីមីតនេះ x ត្រ3នៃ5ឬការ៉េនៃ x ការ៉េមកយើងជំនួសចូលមកទៅលីមីតនេះយើងជំនួសចូលមកខាងនេះបាន5ខាងនេះបាន3ការ៉េ3ការ៉េជាពីការ៉េបាន3 3គុណនឹង5បាន15អូខេហើយចឹងចម្លើយដែលត្រង់ត្រូវគឺ15ណាចឹងអក្សរ B មែនតោះអូខេល្អធ្វើបានល្អត្រង់ត្រូវតោះចឹងយើងមើលលំហាត់ទី7ទៀតតោះរឿងលឺលឺណាដោយសារយើងលំហាត់យ៉ាងងាយៗដែរមើលលំហាត់ទី7លោកគ្រូមើលរឿងយ៉ាងម៉េចដែរលីមីតហ្នឹងពីយើងរឿងធម្មតាទៀតតែតោះបើរឿងធម្មតាតោះចំនួនឲ្យលោកគ្រូឃើញប្រមាណចឹងមកអាចសម្លឹងឃើញក៏ចម្លើយដែរតោះឃើញមែន1ឃើញ1ចឹងអក្សរ A ចឹងសូនីឃើញមកដែរ1ឃើញអូឃើញ1ដែរណាហ្នឹងហើយចឹងមកឥឡូវយើងលោកគ្រូទៅពីទួតភាសាទៀតដើម្បីដឹងថាចម្លើយគ្នាយើងត្រូវខុសឃើញ
ឃើញមួយហ្នឹងតោះអញ្ចឹង x ការ៉េបូក1នៅលើ x គូបតោះអញ្ចឹងចំនួនចូលមកលីមីតនឹងរឿងធម្មតាវាអត់មានរឿងមិនកំណត់ណាណាអញ្ចឹង x កាត់រ2អញ្ចឹងចំនួនមកកន្លែងណាមាន x ចំនួនលេខ2អញ្ចឹងអានេះចំនួនមកបាន2ការ៉េ2ការ៉េស្មើ4ខ្លួនកាត់ហើយចុះនេះ2ចឹងបាន2បូក3អញ្ចឹងពេលយើងគណនាចូលគ្នាបាន5លើ5 5ចែក5ឃើញមែន5ចែក5ស្មើស្មើ1ណាត្រឹមត្រូវអមែន5ចែក5ឃើញ0ណាមានការលោកគ្រូបរិញ្ញនៅនេះដោយសារគាត់ណាគាត់ថ្នាក់សង្គមសិស្សគាត់ចែក5ចែក5គាត់បាន0គាត់សម្រួលគាត់ឈុតអស់ឈុតដូចគ្នាបានបានសោះទៅទៀតដែរដោយសារគាត់ចេះដោយសារគាត់កាត់ចោលណាគាត់លុបវាថាសម្រួលនឹងយើងចៃសម្រួលគ្រូសម្រួលទៅអស់សម្រួលអស់លីងអស់អស់មែនអញ្ចឹងវាហានអញ្ចឹងណាយ៉ាប្រយ័យវាយើងតោះអញ្ចឹងអូខេតោះទៅលំហាត់ទី8ទៀតតោះមើលលំហាត់ទី8វាលីងនឹងរឿងយ៉ាងម៉េចដែរបើបាទរឿងធម្មតាដែរអញ្ចឹងបើរឿងធម្មតាដែរតោះជំនួសលោកគ្រូឃើញមែនបាទគណនាមើលឃើញមែនឃើញមែនសូនីនិតឃើញ6ឃើញមែនឃើញ36ហ៎អូ36អញ្ចឹង36ចំឡាយត្រូវគឺអសសតឌីចឹងសតឌីអូខេអញ្ចឹងមកលោកគ្រូទៅទីមទនសាទៀតតោះដើម្បីប្រកាសថាយើងត្រូវទាំងអស់គ្នាអញ្ចឹងលីមីតនេះ x ក្រត្រ4នៃប្រមាណនៃ x បូកឲ្យ2អូការ៉េអញ្ចឹងដោយសារលីមីតនេះរៀងធម្មតាយើងជំនួសចូលហ្មងណាបងប្អូនគ្នាដើម្បីហត់ទៅគណនាអីវាឆ្ងាយទេព្រោះជំនួសចូលមកអញ្ចឹងបានថា4បូកឲ្យ2អូការ៉េអញ្ចឹង4បូកឲ្យ2អូការ៉េវាស្មើ6 6ការ៉េស្មើ36អញ្ចឹងចំឡាយត្រឹមត្រូវគឺ36អញ្ចឹងអសឌីណាអូខេល្អត្រឹមត្រូវតោះទៅតទៀតចឹងទៅច្រើនហើយតោះសម្រាប់ទី9យើងតោះតោះមើលទី9លោកគ្រូមើលលីមីតនេះរៀងយ៉ាងម៉េចដែរបើជើងរៀងធំធម្មតាទៀតណាតោះចឹងមើលរៀងធម្មតាជំនួសមកគ្រូតោះឃើញមកលឹងលឹងដល់14លោកគ្រូឃើញ14អញ្ចឹងអសស៊ីតោះចុះនេះឃើញមែន14ឃើញ14ដែរអងល្អឃើញដូចគ្នាណាតោះមកលោកគ្រូទៅទីទួតចម្លើយភាសាទៀតតោះអញ្ចឹងលីមីតក្រត្រ2នៃរបស់គេគេដាក់លង្កៀបនឹងដាក់តាមគេស្មោះឃើញ5ពងកញ្ចក់អាហ្នឹងណាហើយកតានៃឫសការ៉េនៃអិចការ៉េអីកតានៃ x ដក1តោះអញ្ចឹងលីមីតនេះរៀងធម្មតាអញ្ចឹងមករឿងធម្មតាគ្រាន់តែយើងជម្រុញចូលដូចលីមីតខាងលើដែរអញ្ចឹងបានឥឡូវគ្រូគិតហ្មងណា x នឹងខិតទៅរក2អញ្ចឹង2បូក5បូក7ត្រឹមនេះ2ការ៉េចេញវិលការ៉េបាន2អញ្ចឹងគុណនឹង2អូខាងនេះ2ដក1សក1តោះអញ្ចឹងឃើញមែន7គុណនឹង2បាន14 14គុណនឹង1ឃើញ14អញ្ចឹងចម្លើយតែត្រូវគឺអសD អសំទោសអស C ដូចគ្នាយើងរកតាមប្រាក់ណាបាទអញ្ចឹងល្អតោះមកទៅទៀតតោះលំហាត់ទី10យើងរកទៅឃើញលឿនតោះ
មករមាទី10តោះយើងមើលលីមីតទី10រៀងយ៉ាងម៉េចដែររៀងធម្មតាទេណាតោះចឹងគណនាមកឃើញប្រមាណតោះនេះមើលឃើញ3ចឹង3អសណាអស B នោះគេយើងដល់គ្នាអស B ដល់ឃើញ3ទៅអស់គ្នាណាឬឃើញតែសូនីឬក៏នេះមិនໃຫយអូឃើញឃើញដូចគ្នាណាទៅ2អ្នកចឹងអូខេដល់លើទៅទីទួនភាសាទៀតកុំឲ្យយើងសង្ស័យថាតើវាពិតចឹងអត់ចឹងឬការ៉េនៃ x ការ៉េដក x + 7នេះដាក់តាមគេទៅគេដាក់វងចោតតោះអញ្ចឹងយើងជួសចូលឲ្យទៅលីមីតយើងធម្មតាយើងជួសចូលមកជួសចូលគិតមុតយកមកក៏2ការ៉េស្មើ4ដក2+ 7អញ្ចឹងយើងគណនាចូលគ្នាខាងនេះនឹងសល់ប៉ុន្មានសល់2 2 4ដក2សល់2 2 + 7បាន9ឬការ៉េនៃ9ស្មើ3អូខេត្រឹមត្រូវចឹងចម្លើយត្រឹមត្រូវគឺអសប៊ីគឺឃើញ3ណាតោះយើងទៅទី11ទៀតណារឿងលឿនលឿនព្រោះលំហាត់លីងយើងច្រើនដែរលោកគ្រូដាក់ដរប្រមាណនោះចូល50លំហាត់ជាងដែរចឹងទៅយើងគណនារឿងលឿនបន្តិចតោះមើលមើលឥឡូវមើលលីមីតទី11លោកគ្រូភាសាទៀតលីមីតហ្នឹងរឿងយ៉ាងម៉េចដែរពួកយើងអូធម្មតាតោះឥឡូវជំនួសចូលមកតោះរឿងធម្មតាឡើងមួយណាត្រឹមត្រូវអសអេសអេចុះនិតអសណានិតពីនៅនិតលើសូននេះថាអសអេណាឃើញនៅនេះលោនេះអត់លើសំឡេងទេឃើញឃើញហ្មងលីមីតនេះយើងមើលខាត់តរ2អញ្ចឹងនៃ x ការ៉េបូកបូកឲ្យ1ស្វែងគុណ3ណាប្រយ័ត្នខ្លះចឹងអូចឹង125សអេដូចគ្នាចឹងណាតោះឥឡូវលោកគ្រូទៅទីពន្យល់ភាសាទៀតដើម្បីប្រកាសថាបងប្អូនគ្នានឹងចម្លើយតាមត្រូវអ៊ីការ៉េបូក1សេគុណ3តោះចឹងលោកគ្រូជំនួសចូលមកជំនួសចូលក្នុងវងកញ្ចក់ហ្នឹងមកលីមីតអ៊ីកត្រូ2ចឹងបាន2ការ៉េស្មើ4 4បូក1 5 5សេគុណ3ចឹង5សេគុណ3ស្មើប៉ុន្មានពួកយើង5សេគុណ3មិនយក5គុណ3ទេណាគឺ5សេគុណ3ស្មើ5គុណ5គុណ5 5 3កតាបើយើងនិយាយទៅចឹងស្មើប៉ុន្មាន120 25ចឹងចម្លើយទៅត្រូវគឺអសអេណា125បងប្អូនចឹងត្រឹមត្រូវហើយតោះឥឡូវមកយើងចូលលំហាត់ទី12នោះ12ម្ដងនេះយើងជំនួសមើលលីមីតនឹងរៀងយ៉ាងម៉េចដែរបងប្អូនអរៀង0លើ0យើងចូលតម្រង់លីមីតរៀងមិនកំកំណត់ហើយណានេះខាងលើនេះអញ្ចឹងក្នុងការដោះស្រាយលីមីតរៀងមិនកំណត់0លើ0
ដែលយើងមើលអានេះលោកគ្រូម្ដងនេះរៀងមិនកំណត់ភាក់យកវាជា degree ទី2ភាក់បែងជា degree ទី1បើយើងនិយាយទៅភាក់យកជាពុទ្ធាភាក់បែងជាពុទ្ធាដែរនិយាយពុទ្ធាគឺ degree អត់មានភាក់បែងជាអញ្ញត្តិណាតែព្រោះទួនេះយើងអញ្ចឹងបើវារៀងជាពុទ្ធាគេធ្វើម៉េចក្នុងការដោះស្រាយ limit រៀង0 0គេត្រូវដាក់ភាក់យកភាក់បែងជាផលគុណកត្តាហើយគេសម្រួលចោលតែព្រោះទួនេះសូនីអត់ទួនតោះឥឡូវមកយកលំហាត់ទី12ដាក់ផលគុណកត្តាសម្រួលចោលលោកគ្រូតាចម្លើយវាឃើញមែនចាំគ្រូតាគណនេតាមក្រៃអត់តោះពលមកមើលពួកមិញលោកគ្រូសួរថាតួតអស់គ្នាណាបើយើងឆ្លប់ជួបប្រទេសកាមុនហើយមកទៅមកយើងទី12យើងឆ្លងកាត់រឿងច្រើនដែរបាទពេលហ្នឹងម៉ៅ4គ្រួសារ D ម៉ៅ4អសអីគេអស D D ចុះនេះអស D គ្រូបាទអស D ដែរអញ្ចឹងអូខេតោះឥឡូវគ្រូចង់ទៅពីទុនសាទៀតដឹងថាចំណុចគ្នាយើងត្រូវខុសអញ្ចឹងខិតក្រេអឺដក4ឥឡូវ X ដក2អញ្ចឹងលីមីតនេះពេលដែលយើងចំនួនចូលទៅរៀងមិនកំណត់រៀង0 0អញ្ចឹងបើរៀង0 0គេដាក់ភាគយកភាគបែងជាផលគុណកតាឲ្យសម្រួលចោលអញ្ចឹងឥឡូវមើលភាគបែងវាមានកតាស្រាប់ហ្នឹងណាយើងអត់ចាំបាច់ទៅដាក់ទេព្រោះកតាដែល0 x ដក2ព្រោះហេតុអីបានលោកគ្រូដឹងថា x ដក2កាលណា limit x ក្តារ2បងប្អូនគ្នាចាំណា limit x ក្តារ2បែងហ្នឹងមានន័យថាយើងអាចសេបានថា x ហ្នឹងស្មើ2យើងយកទៅចំនួនចូលអញ្ចឹងហ៎អើបើ x ស្មើ2យើងបោះ2មករក x វិញទៅឃើញកតាដែលរូបហ្នឹងយើងដាក់ផលគុណកតាឲ្យចេញ x ដក2ហ្នឹងមកនេះយើងបោះ2មកអង្គទី1វិញទៅអាហ្នឹងរូបវាមើលកតាអញ្ចឹងបោះ2មកអង្គទី1យើងបាន x ដក2ស្មើ0អញ្ចឹងកតាដែល0គឺ x ដក2អញ្ចឹងយើងនឹងដាក់ភាគយកឲ្យមានកតា x ដក2តាមដែលភាគបាយវា x ដក2ស្រាប់ហើយយើងមិនបាច់ដាក់ទៀតទេសម្រាប់គ្រូទួននេះយើងសម្រាប់គ្រូទួនអត់ហ្នឹងហើយអានឹងរបៀបដោះស្រាយ limit បើភាគយកភាគបែងជាពុទ្ធាហ្នឹងបញ្ជាក់ណាភាគគេយកភាគបែងជាពុទ្ធាគេធ្វើអញ្ចឹងហ្នឹងរៀង0 0ណាអញ្ចឹងអានេះយើងយកទៅដាក់ទៅភាគយកយើងនេះយើងមើល x ការ៉េ14អញ្ចឹងយើងយកទៅដាក់បានថាម៉េចយើងបានថា x ដក2ថា x បូក2ព្រោះវាចូលរួមអា ការ៉េដក b ការ៉េ4យើងអាចសេថា2ការ៉េអញ្ចឹងទៅអញ្ចឹងវាមិនចូលរឿងអា ការ៉េដក b ការ៉េណាចាំលោកគ្រូកាត់យកមកគឺតាក់ថា x ដក2កថា x បូក2ទួននេះបងយើងអីណាហើយសម្រួលទៅឃើញនៅសល់ x + 2ហើយយើងជំនួសចូលទៅ2 + 2ស្មើ4អញ្ចឹងទៅអញ្ចឹងយកបានហើយណាអរគ្នាបងប្អូនបានគ្រូបាទអឺមានវិធីមួយទៀតកាត់លឿនវិធីមួយទៀតមកលោកគ្រូប្រាប់វិធីទី2នេះវិធីទី1គេធ្វើរកកថារូបអឺចុះអឺរបៀបមួយទៀតដាក់ថារបៀបទី2ចុះគេធ្វើម៉េចបងអរគ្នាចេះដេរវេទេបងប្អូនចេះដេរវេអត់លេចអស់ហើយអត់អីតោះរំលឹកឡើងវិញអត់អឺមកលោកគ្រូរំលឹកឡើងវិញអត់យើងដេរវេអឺលីមីតយើងអាចធ្វើតាមដេរវេក៏បានដែររៀងលឿនអញ្ចឹងដេរវេនេះយើងប្រើរូបមន្តដេរវេខ្លះដេរវេទម្រង់ទី1គឺ derivative x
តម្រង x + n derivative x + n ស្មៃគេមានគ្នាយើងនឹងចាំហ្នឹងនេះចាំអត់ស្មៃគេ derivative x + n ណាឬក៏ sony នឹងចាំហ្នឹងឬក៏ភ្លេចហើយn នៃអីគេ x + n នេះគេ n ដក1នេះរូបមន្តកាលណា derivative x + nគឺបានថា n នៃ x សេកុន1 x សំទោស n នៃ x សេកុន n 1ទាន់លោកគ្រូនិយាយទេទាន់អត់និយាយទាន់អូចុះ derivative x derivative x ស្មើ1ចាំណា derivative x ស្មើ1 derivative x ស្មើ1ឥឡូវមកលំហាត់យើងបាទអីម្លឹកនេះមួយទៀត derivative មួយទៀត derivative k k ហ្នឹងគេហៅចំនួន k ណាហៅថាជាលេខអញ្ចឹងកាលណា derivative ចំនួន k ឬក៏ចំនួនពិតស្មើ0អានេះរូបមន្ត derivative ដែលយើងយកមកប្រើប្រាស់ពេលហ្នឹងទីទៀតចូលដាក់អោតម្លៃវាណាបាទតោះអញ្ចឹងចូលមកដល់របស់យើង limit យើងក៏គណនាតាមនឹងឃើញចម្លើយត្រូវដែរអូអញ្ចឹងក្នុងការគណនា limit រៀង0ទៅ0របស់ពេលយកពាក្យបែងជាវិធាយើងអាចធ្វើតាមរយៈ derivative បានដោយយើង derivative រៀងៗគ្នាយើង derivative ភាគយកតាមភាគយកភាគបែងតាមភាគបែងដល់គ្រូតួនេះពួកយើងអូ derivative ភាគយកតាមភាគយកហ្មងអូយើងយកភាគយកទៅ derivative ប៉ុណ្ណឹងទៅអូដាក់ derivative មកអូភាគបែងគឺយើងយកទៅដាក់ derivative ដែរ derivative ដំណើរគ្នាណាដាក់អញ្ចឹងហើយយើង derivative តាមរៀងហ្នឹងមកហើយ limit យើងនៅរក្សាទុកប្រែអូតម្លាក់ derivative មកលើ x ការ៉េយើងបានមិនបានយើងប្រើរមូត x + n អត់ព្រោះទៅណា derivative x + n ឃើញមិន derivative x ការ៉េយើង 2x បាន 2x អញ្ចឹងលោកគ្រូសេថា 2x ចុះ derivative ដក4ហ្នឹងមកវាជាចំនួនពិតនេះកាស្មើ0អញ្ចឹងអស់ derivative វាមិនសល់ប៉ុណ្ណឹងសល់2ចុះក្រោម derivative ឃើញមិន derivative x ហ្នឹងមិន1អូ derivative 2សោនអញ្ចឹងដាច់ហ្នឹងអញ្ចឹងសរពាក្យបែកសរ1អញ្ចឹងសរតាលើ 2x ហ្នឹងហើយចំនួនចូលទៅឃើញចម្លើយ limit ហ្នឹងឃើញមែនឃើញមើលឃើញ2 * 2ហ៎មែន4ដូចគ្នាទេ4ដូចគ្នាអត់បងយើងដូចគ្នាយើងអាចធ្វើតាមនឹងបានអាហ្នឹងពេលយើងធ្វើលំហាត់ចង់លឿនពេលដល់ប្រភេទលំហាត់គុយសេអឹមយើងអាចធ្វើតាម derivative របស់ limit ហ្នឹងគេចេញមកអញ្ចឹងតម្រងជាវុធាណាដល់គ្រូទួននេះហ្នឹងហើយអញ្ចឹងទុកបីវាស្វ័យគុណប្រមាណធំក៏ដោយក៏យើងធ្វើចេញដែរតាមហ្នឹងវាលឿនទៀតអានេះពេលយើងធ្វើរៀងយូរដោយសារតែស្វ័យគុណតិចតើស្វ័យគុណ20 30 40ក៏យើងធ្វើតាមហ្នឹងលឿនដែរទួនណាព្រោះយើងទៅដាក់ផលគុណរកខគុណក៏តាមមិនងាយទេព្រោះយើងអាចយកទៅដាក់តាមណាតាមការចៃវុធាតាមអីនោះវាឆ្ងាយណាតាមគ្រូទួននេះបងយើងបងបងទួននេះគ្រូទួនណានេះមិនដែរនេះទួននេះហាទួនអត់អូទួនណាហ្នឹងអូខេហ្នឹងយើងហៅថារបៀបទី2ណារបស់យើងមុនគ្រូសេខាងនេះសិនឲ្យវារៀបស្គាល់ពេកវានឹងចុះទួនឆ្ងាយនេះដាក់រៀងឲ្យគ្នាយើងមើលទុកមើលណាតោះឥឡូវយើងចូលរបស់យើងទៀតនេះនេះនេះសាក់ធ្វើតាម derivative ហ្មងទៅតោះលឿនមកចម្លើយមួយណាតោះតើមើល limit នឹងពេលយើងចំនួនទៅរៀង0ទៅ0នេះពួកយើង0
សោះលើសោះតោះឥឡូវសាកមើលគិតមុតមកក៏បានដែរឃើញចម្លើយមកយើងសម្លឹងឃើញមកតោះឃើញបានតែវេដូចគ្រូណែនាំពីលើដែរលឿនវ៉ោ8គ្រូឃើញបានឃើញ8អូខេតោះនេះឃើញបានឃើញបានបាទឃើញ8ដែរណាអញ្ចឹងអឺចម្លើយសស៊ីណាជាចម្លើយត្រឹមត្រូវអញ្ចឹងមកលោកគ្រូយកមកដាក់កិនាតាមដេរវេតោះព្រោះយើងលីមីតយើងអាចធ្វើតាមនឹងលឿនណាស់ពេលយើងធ្វើលំហាត់មួយមួយអញ្ចឹងដេរវេដាក់ដេរវេមកកាលណាមេគុណយើងអត់ដេរវេទេអាមេគុណពីមុខណាយើងអាចរុញទៅមុខលីមីតក៏បានដែរមេគុណយើងដេរវេតែក្នុងរៀង0ទៅ0នេះនេះអញ្ចឹងទៅអញ្ចឹងលោកគ្រូបានយ៉ាងម៉េចដេរវេអាខាងលើវាបាន 2x អញ្ចឹងហ៎ 2x ចូលក្រោមដេរវេបានប៉ុន្មាន1អញ្ចឹងកណនាទៅគឺ2 2 * 2 4 4 * 2 8អញ្ចឹងចម្លើយត្រូវគឺស្មើ8ត្រឹមត្រូវអញ្ចឹងណាបងប្អូនមានអីជាចំណោទេអត់គ្នាបាទអត់មានទេណាហើយបញ្ជាក់បន្តិចដេរវេហ្នឹងបោះដេរវេអស់រៀងហើយទើបជំនួសចូលប្រយ័ត្នដេរវេនៅសល់រៀង0 0ដែរជំនួសចូលអត់ទាន់ត្រូវទួដេរវេអស់រៀង0 0ទើបជំនួសចូលបានដល់គ្រូទួនេះយើងដោយលំហាត់យើងនេះទឹកដេរវេទៅអស់រៀង0 0នៅអស់ហើយបានជំនួសបានប្រយ័ត្នតែដេរវេនៅសល់រៀង0 0ទៀតទៅជំនួសខុសហើយអញ្ចឹងត្រូវដេរវេផ្សារទៀតដេរវេភាគយកដល់ភាគយកភាគបែងដល់ភាគបែងទៅដល់គ្រូទួនេះយើងតួនតួនលោកគ្រូនិយាយទេតួនលោកគ្រូអូតួនណាហ្នឹងអូខេតោះអញ្ចឹងបើតួនយើងទៅលំហាត់ទី14ទៀតនេះលំហាត់ទី14កាន់តែលឿនណាស់តោះមកឃើញប្រមាណតោះគិតលោកគ្រូតោះបងនឹងយើងប្រើបើឈ្មោះចំទៅគេហៅថាលោកពីតាធ្វើតាមវិធីលោកពីតាណាគេហៅឈ្មោះតែពេលយើងប្រឡងអាសេសសេដៃយើងអត់មានធ្វើតាមនឹងទេតាមនឹងគេឲ្យខុសយើងត្រូវធ្វើតាមរំនាំទី1នេះដូចលោកគ្រូឲ្យនេះរំនាំចឹងណាបានគេឲ្យចម្លើយគេឲ្យត្រូវតែបើយើងធ្វើតាមនឹងគេឲ្យខុសណាព្រោះនេះយើងធ្វើបានករណីដែរជាសំលំហាត់ពុយសេអឹមធ្វើតាមនឹងណាធ្វើតាមនឹងវាលឿនរយៈពេលខ្លីណាតោះសាក់មើលចម្លើយមួយណាត្រឹមត្រូវគឺមើលតែចំនួនមើលបងយ៉ាត់លីមីតជាងរឿងធម្មតាទៅដេរវេដែរទោះតែរឿង0 0បានដេរវេណាភាគយកដោយភាគយកភាគបែងដោយភាគបែងតោះមើលមើលគួរសេវិធានណាហើយឃើញមែនពួកយើង2លោកគ្រូឃើញ2ហ៎អូនិតឃើញបាននិតឥឡូវគ្នាយើងសូននេះឃើញ2អសស៊ីណាឃើញបាននិតឃើញបានដកដកស៊ីឃើញដក2ណាដក2ដក2ដូចអត់មានចម្លើយក្នុងនឹងទេអត់មានប៉ោនឹងនិតឃើញយ៉ាងម៉េចដក2វិញតែឡើយនៅលំហាត់អត់មានចម្លើយអឺឥឡូវឃើញ2ឥឡូវសូននេះឃើញ2ណាអញ្ចឹងហ៎ចាតោះឥឡូវយើងទៅទីមទាត់ចឹងអូខេកុំ
ឲ្យយើងគិតអីយើងក្រាញ់លើយើងខុសកន្លែងណាមួយតោះទីងទាត់អត់ចម្លើយទៀតម្ដងមើលទៅថាហ្នឹងឥឡូវនេះប្រធានដែលលោកគ្រូយកមកដេករវេណាវាត្រឹមត្រូវណាយើងមើលឲ្យម្ដងទៀតចិត្តខុសប្រធានអូខេត្រូវណាតោះអញ្ចឹងយើងដេករវេទៅបានយ៉ាងម៉េចដេករវេពេកយកបានមែនប្រាប់លោកគ្រូតោះបានមែនបានដកដក 2x ចឹងអត់ដក 2x ចូលអាក្រោមដេករវេឃើញមែនដេរវេ x ក្រេបាន 2x អូដេរវេបូក2ស្មើមែន0ចូលដេរវេដក 3x ស្មើបាន3បាន3ហើយចាំរត់ចូលមើលឃើញមែនអញ្ចឹងខាងលើឃើញដក2ខាងក្រោមឃើញ2ដក3អញ្ចឹងណាអញ្ចឹងចម្លើយឃើញមែននេះនេះចម្លើយឃើញ2នោះដូចជាសូនីមិនដែរនេះមើលខុសកន្លែងណាដែលគ្នាយើងថាឃើញដក2នេះមើលមើលឡើងវិញមើលខុសកន្លែងណាតោះប្រាប់លោកគ្រូដែលចំណុចដែលគ្នាយើងគិតខុសហ្នឹងមែនទេនេះមានដេរវេកន្លែងដក3អីចេះស្មើដក3អត់យល់ទេនេះអូយទៅខុសហើយអញ្ចឹងប្រហែលជាដកលេខនេះមិញប្រហែលជាដកលេខខុសមកទៅ2ដក3ទៅឃើញ1ម្ដងមិញបើតាមព្រោះគិតណាចាំមិនឃើញដក2អញ្ចឹងមើលនេះមិញហ្នឹងហើយអញ្ចឹងវាចាត់កន្លែងហ្នឹងណាយើងតោះមកទៅលំហាត់តទៀតនេះយកគាត់ទៅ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 បានបាទធ្វើផលកុំកតាអូធ្វើផលកុំកតាតោះឥឡូវមកលោកគ្រូធ្វើផលកុំកតាផ្សារទៀតចឹងធ្វើតាមរបៀបទី1អញ្ចឹងរបៀបទី1អូឥឡូវគ្រូកាត់ប្រធានដាក់ចូលសិនណាតោះឥឡូវយើងយកវាដាក់ផលកុំកតាឥឡូវភ្នាក់យកដាក់ផលកុំកតាបានយ៉ាងម៉េចនេះដាក់បានថាម៉េចព្រោះនេះវា1ដក x ក្រេយើងចូលរមួន a ក្រេដល់ b ក្រេនេះអញ្ចឹងបានថាម៉េច1ដក x តា1បូក x មានអញ្ចឹងទេមិញបើដាក់តាមផលកុំតាព្រោះនេះធ្វើតាមផលកុំតាមកទេមានអញ្ចឹងទេមិញនេះធ្វើតាមផលកុំតានេះនឹងលោកគ្រូធ្វើតាមផលកុំតាឲ្យនេះនេះឮទេអូចុះអាក្រោមអាក្រោមនេះប្រហែលជាអត់ទាន់រៀបផងយកទៅដាក់ផលកុំកតាអត់ទាន់ត្រូវទេយកទៅអូលោកខ្ញុំមានអារម្មណ៍ថាអត់មែនផងផងអីចាំដល់ខ្ញុំដែរអីមកពីមកមួយអត់ដល់ពីអត់ដល់ហើយចាំដល់មួយអាណាអាក្រោមហ្នឹងឯងខំមិនចាំដល់អីដល់ហ្មងនេះរៀបចឹងរៀបអា x ក្រេអអ x ដល់2x ដក1ឥឡូវគ្រូដាក់ x ដក1មុនទៅ x ដក1កតា x ដក2អូខេត្រឹមត្រូវតោះសូនីទួតនេះគ្នាកន្លែងគ្នាយើងដាក់អូគ្រូយើងយើងសូនីមួយគ្នាយើងធ្វើទួតនេះកន្លែងហ្នឹងសូនីឃើញខុសណាតាន់លោកគ្រូអត់អីអានេះគេយកវាទៅគុណខ្វែងទៅណាគេរៀបតាមលំដាប់សិនណាសូមរៀបវាតាមលំដាប់នេះគេអសេប្រឡប់យើងគេអសេប្រឡប់យើងមកនិយាយចំទៅណាអញ្ចឹងយើងនេះអានេះសញ្ញាអត់ទាន់ដូចគ្នាទួតទីងសិនទីងដកជាកតាចេញ
ទាញឲ្យលើទៅទីសញ្ញាដកលើចេញជាកថាទៅអានេះយើងបាន x 11វិញអូហើយសរុប x 11ទៅឃើញចម្លើយបាត់ហើយនេះចម្លើយវាឃើញនៅតែគ្នាតែឃើញអ្នក2តែអញ្ចឹងឃើញចំណុចខុសហើយណានេះបាទឃើញហើយណាហ្នឹងហើយតោះឥឡូវយើងចូលទៅលំហាត់ទី15ទៀតអញ្ចឹងណាមកលំហាត់ទី15យើងចូលទៅកាន់មកលំហាត់កាន់តែជ្រៅហើយតោះលំហាត់ទី15នេះប្រយ័ត្នបាទលំហាត់លេខ 15បាទបាទនេះយើងមើលលំហាត់ទី15មើលលំហាត់ទី15ហ្នឹងរៀងយ៉ាងម៉េចដែរពីយើងប្រាប់លោកគ្រូមករៀងយ៉ាងម៉េចដែរឥឡូវប្រាប់លោកគ្រូរៀងខ្លាំងខ្លាតើត្រូវទៅទៅគុណសំស្អីទេឥឡូវប្រាប់តែរៀងគ្រូថារៀងធំដែរឬរៀងមិនកំណត់គឺរៀងមិនកំណត់បាទរៀងមិនកំណត់តែសុទ្ធតែរៀងមិនកំណត់រៀងយ៉ាងម៉េចសូនលើសូននេះចឹងអត់សូនលើសូនអញ្ចឹងបើសូនលើសូនយើងមើលសង្កេតវាម្ដងនេះលេខដូចមុនណាពីមុនវាជាពុទ្ធាពេលយកវាបែកម្ដងនេះជារ៉ាឌីកាអញ្ចឹងកាលណាលីមីតយើងរៀងសូនលើសូនជារ៉ាឌីកាគេធ្វើម៉េចបើមានពាក្យយកជារ៉ាឌីកាពាក្យបែកជារ៉ាឌីកាគេត្រូវគុណសំឆ្លាស់ឬក៏សំសំបំពេញអាស្រ័យតាមរ៉ាឌីកាយើងមានដល់គ្រូតួនេះយើងលែងយកតដេរវេដេរវេវាក៏ត្រូវដែរប៉ុន្តែដេរវេវាប្រយ័ត្នប្រយែងបន្តិចអាហ្នឹងណាប្រយ័ត្នប្រយែងណាដេរវេវាអាហ្នឹងអញ្ចឹងដើម្បីគណនាយើងគណនាតាមកសំឆ្លាស់ហ្មងកើក៏បានដែរចាំលោកគ្រូធ្វើតាមទី1ដេរវេទី1ទៀតធ្វើតាមកសំឆ្លាស់នេះយើងមើលឥឡូវលោកគ្រូធ្វើតាមដេរវេមើលសិនគឺយើងចង់មើលតាមដេរវេទេចាំអាហ្នឹងប្រភេទជារ៉ាឌីកាណាក៏យើងធ្វើបានដែរតាមដេរវេអញ្ចឹងឥឡូវមើលជាមួយលោកគ្រូអញ្ចឹងណាមើលឲ្យបងប្អូនបាទតោះនេះតោះនេះក៏មើលដែរតោះនេះមកឥឡូវលោកគ្រូធ្វើតាមដេរវេលោកគ្រូទម្លាក់ដេរវេដេរវេអានេះលោកគ្រូដាក់ដេរវេដែរតើលោកគ្រូនិយាយណាប៉ុន្តែលោកគ្រូសរសេរអានេះអារឹសនេះទៅជាស្វ័យគុណរឹសx លោកគ្រូអាចសេថា x ស្វ័យគុណ1លើ2បាននេះព្រោះវាកាណារ៉ាឌីកាយើងអាចសេជាស្វ័យគុណបាននេះប្រើតម្រងនេះលោកគ្រូប្រាប់ឲ្យថារឹសទី m បើយើងនិយាយទៅលោកគ្រូនិយាយឲ្យមកអស់ហ្មងរឹសទី m ឬក៏រឹសទី n នៃ a ស្វ័យគុណ m បើយើងចង់សេជាស្វ័យគុណសេបានយ៉ាងម៉េចសេបានថា a ស្វ័យគុណ a ស្វ័យគុណអំលើអិនអំលើអិននេះមើលនេះទៅសានកន្លែងអានេះគឺគាត់នេះលោកគ្រូដាក់អិចអានេះបានសេថាអិចសេគុណអំលើអិនមើលទួននេះបងយើងទួនអត់ទួនអូនេះទួនអត់នេះនេះលោកនេះទួនលោកគ្រូអូទួនអូនេះក៏ចឹងដែរកន្លែងនេះក៏លោកគ្រូអសេជាស្វ័យគុណដែរសេបានថា1លើ2ដែរអិចសេគុណ1លើ2ហើយយើងយកទៅដេរវៃតាមនេះមកអត់ចាប់ប្រាប់ដេរវេហើយមកយើងចាប់ប្រាប់ដេរវេអូដេរវេ x ការ៉េស្មើហ្មងយើងនិយាយគ្នាមិញដេរវេ x ការ៉េប្រើ x n វាប្រហែល 2x អញ្ចឹងអត់ណាពីយើងចុះដេរវេនេះអានេះដេរវេ x n ដែរ n វា1លើ2អញ្ចឹងបានថាម៉ាត់1លើ2 x អឺ1លើ2ដកឲ្យ1ទួនគ្រូនិយាយទេគឺយកពីយើងទួននេះអរគ្នាតើលោកគ្រូតែលោកគ្រូគិតទៅហៅដកឲ្យហើយបាននេះគិតយកដកហ្មងណា1លើ2ដក1សមហ្នឹង
ត1លុយ2ដក1ស្មើដក1លុយ2អញ្ចឹងអត់ហ្នឹងហើយពាក្យយកហើយយើងដេរវេះហើយតួនេះតួនេះយើងបងប្អូននីតតួនេះគ្រូគ្រូណាចោលក្រោមនេះគឺចឹងដែរ derivative x សេគុណ1លុយ2ដូចអាលើនេះដែរចឹងដាក់ដូចអាលើដែរទៅកុំឲ្យហត់ហើយតែ derivative ដក1ធម្មតា0 0អូឥឡូវចាប់ផ្ដើមចំនួន limit យើងអស់រៀងមិនកំណត់ដែរចំនួនមើលអូចំនួនចូលអាកន្លែងនេះពាក់យកយើងសមហ្មងនេះអាកន្លែងនេះបានហ្មងបាន2ចឹងហ៎2អូចឹងដកឲ្យដកឲ្យអានេះយើងចំនួនដែរអូដកយើងចំនួនចូលនេះ x ខិតតរ1វាមិន x ស្មើ1ចឹង1សៃគុណដក1លុយ2នៅតែ1ដែររួម1សៃគុណប្រមាណនៅតែ1ដែរតាមគ្រូតនេះអញ្ចឹងវាចម្លើយវាឃើញដក1លុយ2អាពាក្យយកអញ្ចឹងបានថា2ដក1លុយ2ចុះក្រោមចំនួនចូលឃើញមែនឃើញ1លុយ2បាទ1លុយ2អញ្ចឹងយើងគណនាលើមកឃើញចម្លើយអាលើមកអូ2ដកកន្លះឃើញមែនមរិះបៃដកទៅអូអញ្ចឹងសក់3លុយ2ចុះក្រោម1លុយ2ហើយគុណចម្រាស់ទៅឃើញពាក្យទី1ពាក្យទី2គុណចម្រាស់ចឹងបានប៉ុន្មានឃើញ3ចឹងអត់ចឹងអត់វាយើងតួនេះកន្លែងហ្នឹងតួហ្នឹងណាអាហ្នឹងយើងធ្វើតាម derivative ណាធ្វើតាម derivative ព្រោះនេះធ្វើតាមនេះយើងអាចលឿនមួយយ៉ាងមកនេះចាប់ឃើញចម្លើយចឹងចម្លើយដែលត្រូវគឺអសណាវាយើងឃើញអត់អសណាសអេចុះបើយើងធ្វើតាមគុណសំឆ្លាស់មកគូធ្វើឲ្យមើលមួយទៀតរបៀបធ្វើតាមគុណកសំឆ្លាស់ដែលរបៀបហ្នឹងរបៀបសរសេរចម្លើយបើប្រឡងសរសេរដែរយើងសេរបែបហ្នឹងណាតែបើប្រឡងគុយសមយើងសេរតាមនេះទៅលឿនជាងតោះចឹងរបៀបសរសេរដៃយើងដាក់មកយកអូខេមកដែរអូយ៉ាឥឡូវការគុណសំឆ្លាស់គេធ្វើម៉េចអូគេគុណធ្វើម៉េចឲ្យអាកន្លែងរឹសការ៉េហ្នឹងឲ្យឡើងឲ្យឡើងនេះទៅសំ2ព្រោះវារឹសការ៉េគុណសំឆ្លាស់ឲ្យវាឡើង2តួតែគុណអីគេគេចាប់ទុកអានេះជា A ដក3តើគ្រូតួនេះអាហ្នឹងអានេះ A នេះ3អញ្ចឹងបានថា A ដក3អាហ្នឹងយើងគុណគុណនឹង A បូក3ចូលឥឡូវលោកគ្រូគុណចូលសិនទេមកអានេះយើងមាន A ដក3អញ្ចឹងលោកគ្រូត្រូវគុណកសោមឆ្លាស់របស់វាគឺ A បូក3តែលោកគ្រូសួរថាពេលដែលយើងគុណ A បូក3វាលើសទេភាគយកបូកភាគយកយើងមានតែ x ការ៉េដកឬ x ណាលើសអត់ពីយើងវាលើសប៉ុណ្្នឹងអញ្ចឹងហ៎បើលើសប៉ុណ្្នឹងសុំគុណភាគបែងប៉ុណ្្នឹងដែរអាហ្នឹងយើងហៅភាគយកមួយចុះភាគបែងបើវាជារឹសដែរយើងធ្វើម៉េចក៏យើងគុណកសោមឆ្លាស់ដែរតែវារៀង A ដក3ដែរតែ A វាឬ x b វាមួយចឹងវាត្រូវគុណនឹងប្រមាណភាគបែងគុណនឹងឬ x បូក1អញ្ចឹងកាលណាយើងគុណភាគបែងនឹងឬ x បូក1ភាគយកក៏ត្រូវគុណនឹងឬ x បូក1ដែរស្ដាប់តួនេះបងយើងតួនអត់តួនក្រុមហើយពេលបានអញ្ចឹងហើយយើងបានយ៉ាងម៉េចទៀតអូខាងនេះពីកតានេះវាចូលរួមមួន a ការ៉េដល់ b ការ៉េអញ្ចឹងលោកគ្រូគិតទៅហើយអញ្ចឹងបានថា x ការ៉េ o ការ៉េវាបាន x 4ចុះនេះយើងបានដក xតួនអត់ប៉ុណ្ណាបានអិចប៉ុណ្ណេះតួនគឺចុះខាងនេះវាចូល a ដក b កតា a បូក b អញ្ចឹងវាចូល a ការ៉េដក b ការ៉េអញ្ចឹងបានថា x ដក1អិច
ដក1អញ្ចឹងទួតទេពេលដែលយើងដាក់អញ្ចឹងសួរថាមានកតារួមនៅឥឡូវក្រោមមានអីដក1ចោលលើមាននៅនៅអញ្ចឹងហ៎បើនៅយើងអាចធ្វើ derivative យកមកក៏បានដែរយើង derivative ភាគយក x x 4ដក x ហ្មងកាលនេះយើង derivative ក៏បានដែរ derivative មួយមួយក៏បានដាក់គ្រូទួតទេចាតែគុំតែវាហានុភីមកបន្តិចត្រង់ថាខ្លាចបញ្ហាខុសអាកន្លែងសញ្ញានេះបន្តិចណាតែអាចបានអត់អីយើងដេរវិញយកព្រោះយើងដេរវិញតែនេះបាន4 x / 3ដក1ចុះខាងនេះដេរវិញឃើញ1អញ្ចឹង4ដក1សស3អញ្ចឹង3គុណនឹងគុណនឹង2បាន6ចុះនេះឃើញហ្មង1 6 2អញ្ចឹង6ចែកនឹង2ឃើញ3ត្រូវដូចគ្នាឃើញទេទួតនេះពួកយើងទួតលោកគ្រូនិយាយអត់អាហ្នឹងបើយើងគុណសំថាឲ្យចុះពួកគ្នាយើងមិនយកតែដេរទេតោះយកតែដាក់ផោគុណកតាឥឡូវវាបាយមានស្រាប់ហើយយើងទុកចឹងសិនទៅប៉ុន្តែខាងលើដាក់ផោគុណកតាវាដាក់បានយ៉ាងម៉េចមើលពីទូមានអីដូចគ្នាទេមាន x ចឹងយើងចាប់ x ជាកតាចឹងបើចាប់ x ជាកតា x / 4យើងទីចាប់ x ចេញ1នៅសល់3ចុះនេះសមបានសល់1កតាខាងក្រោមវាស្រាប់យើងមិនទៅលេងទេទុកចឹងប៉ុណ្ណាអូបន្ទាប់មកយើងដាក់ភាក់យកជាផលគុណកតាភាសាទៀតនោះកន្លែង x គីប11ណា x គីប11យើងអនុវត្តរូបមន្តតាម a គីប13គីបដល់គ្រូតនេះកន្លែងហ្នឹងអូខេអនុវត្តរូបមន្តតាម a គីប13គីបឡាយហ្នឹងចង់វាវែងឆ្ងាយឃើញវាវែងហ៎បើយើងធ្វើអញ្ចឹងនេះ a គីប / b គីបវាបានថា a / b កតា a ការ៉េបូក ab បូក b ការ៉េតន់តន់លោកគ្រូនិយាយទេបងយើងតន់តន់ហើយអញ្ចឹងនេះលោកគ្រូបានថាម៉េចបានថា x / 1កតានៃ x ការ៉េគឺ a ការ៉េបូក ab អញ្ចឹងបានថា x / 1បាន x ហើយបូក b ការ៉េ1ការ៉េនឹង1អញ្ចឹងហើយយើងគណនាតទៀតទៅវិញចម្លើយអានេះបូកប្រឡងយើងត្រូវអសេបែបអញ្ចឹងណាបូកប្រឡងអសេដៃបូកលើប្រឡងហ្នឹងហើយហើយពេលយើងសរុបអស់ហើយយើងជំនួសមកអស់1ខាងនេះឃើញ1អានេះក៏1អារឿងនេះឬការ៉េ1ស្មើ1ខាងនេះឃើញប៉ុន្មាន1អានេះក៏1អូគណនាចូលគ្នាមកឃើញ3ដូចលោកគ្រូគណនានេះគ្រូដាក់ក្រោមមកឃើញដូចគ្នាទេបងយើងមិនដែរដូចអញ្ចឹងដូចគ្រាន់តែរៀងអីគេមើលមើលរៀងខ្លីក៏វែងវែងរៀងវែងហើយអត់ងាយដល់ចម្លើយអត់ងាយដល់ចម្លើយអឺដូចទៅលើយើងណាយើងអញ្ចឹងមានអីជាចម្ងល់អីចូលទៅជាក់ណាបើឆ្ងល់កន្លែងណាទៀតយើងមានអត់អរគ្នាអត់មានទេណាបាទយកទៅធៀបបែងលំហាត់ហ្នឹងយកទៅធៀបបែងទៅគុណក៏ចំឆ្លាស់លោកគ្រូអូយកទៅធៀបបែងយកទៅធៀបយកទៅធៀបបែងគុណសំឆ្លាស់ទេប៉ុណ្ណឹងគេមិនបើយកធៀបបែងគុណសំឆ្លាស់យើងមានកតារូបនៅទូទូអត់មានណាបងយើងអញ្ចឹងបានយើង
រសាអោចតាជារានិកាប្រភេទការ៉េយើងគុណសំឆ្លាស់ទាំងអស់បើមានភាកយកគុណភាកយកបើមានបែកគុណភាកបែកបើមានទាំងពីរគុណទាំងពីរតើណែតើគ្រូនិយាយណាបងប្អូនហ្នឹងនេះតើណាណាតោះអឺមកនេះទៅមួយទៀតតោះទៅលំហាត់ទី16តោះធ្វើលំហាត់ទី16គ្រូមើលណានេះយើងធ្វើដោយវិធីដែលគ្រូដោះស្រាយឲ្យយើងក៏បានដែរតោះឃើញមើលឃើញចម្លើយប៉ុន្មានតោះមកយើងទៅកាន់លំហាត់16 17 18ដល់20ណាចាំយើងសម្រាប់ហើយនឹងយើងសម្រាប់បាន20លំហាត់ចឹងចឹងរៀនតែ3-4ថ្ងៃទៅយើងចប់លីមីតទៀតយើងរៀនចប់វេរិនលីមីតយើងចូលទៅដេរវេឬក៏ភាពជាប់អនុគមសិនចាំទៅដេរវេចាចាលើសាក់របងធ្វើលំហាត់16លោកគ្រូណាលោកគ្រូទុកពេលឲ្យ5នាទីធ្វើបានទេយើងសូនីបានលោកគ្រូតោះសាក់មើលចឹងមក5ទីនេះលោកនេះចូលគោធ្វើលំហាត់16លោកគ្រូមើលធ្វើបានទេធ្វើតាមណាក៏បានដែរតាមដេរវេក៏បានតាមគុណសំស្ាក់ក៏បានដែរឮទេបើធ្វើតាមដេរវេប្រើរៀងចេះវិញដោយសារតែភាកបៃនេះមិនមែនជាអិចទេណាវាជាវាភាកបៃនេះវាជាអិចបុក3អញ្ចឹងប្រើទម្រង់អឺអ៊ុយសៃគុណអិនដេរវេអ៊ុយសៃគុណអិនណាបើកាលណាអ៊ុយសៃគុណអិនគឺមានន័យភាកបៃយើងមានន័យថាអកូពី x មានច្រើនទូក្នុងហ្នឹងណាអញ្ចឹងបើ delay អុយសេកុន n គ្រូណែនាំឲ្យសិនគឺបាន n អុយ print ហើយបានថាអុយសេកុន n 11អាហ្នឹងបើវាខុសពី x មានច្រើនទូបើមានច្រើនទូគេប្រើអុយសេកុន n វិញដល់គ្រូតួនេះយើងបើធ្វើចង់ធ្វើតាម delay ណាឬអត់បងគ្នាអានឹងបើយើងចង់ធ្វើតាមដេរវេណាតែចាំមើលលោកគ្រូណែនាំតាមដេរវេមិនសាទៀតនេះគឺមួយឥឡូវយើងអាចធ្វើតាមគុណសំឆ្លាស់ចាំដាក់មើលតោះពេញមកយើងទៅបញ្ចាក់លំហាត់រ៉ាឌីកាល់អស់ទៅចាំស្អែកចូលត្រីកង់វិញក៏បានបើយើងទៅដល់លំហាត់ទី20មួយយើងទៅដំធ្វើមួយទៀតឃើញមែននេះឃើញ8ឯងណាឃើញឃើញ8អញ្ចឹងចម្លើយមួយណាត់ត្រឹមត្រូវចឹងចម្លើយអសកោអញ្ចឹងឯងសកោកោលោកគ្រូដាក់សស៊ីអញ្ចឹងលោកក៏ដាក់8អញ្ចឹងមកឃើញ8តោះសូនីឃើញមែនសូនីឃើញមែនដែរឃើញ8ដែរអញ្ចឹងពួកយើងធ្វើនឹងធ្វើតាមវិធីគុណសំឆ្លាស់នោះតាមនោះមែន6លោកគ្រូឃើញ6ដាក់នេះក្នុងក្នុងហ่า
ពេញ6ដាក់មាននៅក្នុងចម្លើយគេផងអត់មានចម្លើយក្នុងគេផងណោះអានោះពួកយើងធ្វើតាមវិធីគុណសំស្រះឬក៏តាមដេរវៃលោកគ្រូខ្លួនតែសំស្រះឥឡូវលោកគ្រូធ្វើតាមដេរវៃហើយចាំលោកគ្រូធ្វើតាមសំស្រះមើលចាំគឺទេណាណោះមកឥឡូវយើងមើលវិធានវិធានគេឲ្យលីមីតអេកត្រ1ណាមកគ្រូលោកអញ្ចឹងអឺអញ្ចឹង x ការ៉េដក1កន្លែងនេះគ្រូដាក់អញ្ចឹងអូចុះហើកន្លែងនេះលោកគ្រូអសេថា x + 3ស្វាយគុណ1លើ2មើលតួនេះកន្លែងនេះពួកយើងមើលតួអត់នេះ1លើ2 1 3មើលតួអត់អស់គ្នាកន្លែងហ្នឹងនេះកន្លែងឫ x + 3លោកគ្រូអាយសេថានេះ x + 3លោកគ្រូអសេ x + 3ស្វាយគុណ1លើ2តួនេះកន្លែងនេះនេះតួនេះឥឡូវសូននេះតួនេះយើងមើលនេះយើងអាចធ្វើតាមនេះរៀងកាត់ពេលខ្លះយើងត្រូវវិធីកាត់រឹងលឿនណាពេលប្រឡងព្រោះយើងឲ្យខាត់ពេលនេះដកពេលខាងក្រោយបាត់ដល់តោះឥឡូវដេរវេលើលោកគ្រូឃើញមែនមកប្រាប់លោកគ្រូលើឃើញមែន 2x ចុះដេរវេនេះយើងប្រើនេះខុស 2x មាន2តួទៅគេប្រើអុយសេគុណ n ដេរវេអុយសេគុណ n គឺបាន n អុយព្រីនអុយសេគុណ n ដក1គាត់គ្រូនិយាយណាចឹងបានមិនបានថា1លើ2ហើយអុយយើង x + 3 print ទៀតហើយបានថា x + 3 សៃគុណ1លើ2ដកឲ្យ1តួនេះកន្លែងហ្នឹងហើយដេរវិញដក2សោះ0ព្រោះតួនេះពួកយើងអឺពេលអញ្ចឹងហើយយើងដេរវិញតួចប់ណាតួអស់ print បានយើងជំនួសបាននេះដេរវិញ x + 3ស្មើមកគូស្លេចលើមកមែនស្មើ1ស្មើ1ចុះនេះដកគ្នាឃើញមែនដកទៅឃើញដក1លើ2ចឹងគឺដក1លើបាទបាទដក1លើ2ហើយយើងចំនួនចូលបានទេតោះអេកត្រោ1ចំនួនចូលមកឃើញមែនលោកគ្រូចំនួនគាត់លើឃើញ2ណាចុះក្រោមនេះឃើញមែនឃើញ1 1 + 34អញ្ចឹងបាន4សៃគុណ1លើ2ដក1លើ2គាត់គ្រូនិយាយទេតាន់អូសួរថា1សៃគុណអឺកន្លែងនេះ4សៃគុណ1លើ2នេះដក1លើ2នេះតើយើងបានចាំមិនទៀតអូឥឡូវបើវាស្វ័យគុណអវិជ្ជមានលោកគ្រូរែងឡើងទៅលើបាននេះយើងបោះឡើងទៅលើទៅជាបូកវិញអញ្ចឹងបានថាកាលណាសៃគុណអវិជ្ជមានយើងរួចឡើងទៅលើបានបូកវិញបានថា4សៃគុណ1លើ2ចានេះសម1លើ2នេះតើនេះកន្លែងនេះពួកយើងរុញទៅលើបានដោយសារតែសៃគុណអវិជ្ជមានយើងអាចរុញឡើងទៅលើបានតែរុញឡើងទៅលើទៅបូកវិញហ្នឹងសៃគុណហ្នឹងតើនេះលក្ខណៈរបស់នេះយើងនិយាយទៅមានន័យថាបើលោកគ្រូមានតម្រងមួយនៅលើ a សៃគុណដអអញ្ចឹងណាលោកគ្រូអាចសេថា a សៃគុណអត់ตัวนี้ใครนั่งนั่งไงตํารงนั่งนะยืนอ๋อจังเปิ้ลแล้วครูรุ่นล่างตะเลอเปิ้ลนู้ข้างเลอยืนอยู่บ้านจังไหมนี่ทางนี้ยืนบ้านทาบ้านทา2คุณเอาไอ้4ใส่คุณ1ละ2แล้วสู้ทา4ใส่คุณ1ละ2นี่ยังอาจประโจรึวิ่งใส่บ้านทำไมรึกระไรนี่4จังอ่ะจ้ารึกระไรนี่4ประมาณស្មើ
មក2អញ្ចឹងអត់ហ៎យើងហើយគណនេះទៅឃើញ8តើនេះខ្លាំងព្រោះនេះយើង4ហើយ4គុណចម្រាស់ឡើងវិញគុណ2ទៅបាត់8តើនេះខ្លាំងហ្នឹងបងប្អូនមួយតួនអត់តួនអូតួនណានិតតួននេះនិតស្ងាត់មែននិតនិតតួនលោកគ្រូបាទអូតួនណាតោះឥឡូវយើងធ្វើតាមវិធីដែលពួកយើងធ្វើម្ដងមិញអឺសូនីថារត់ទៅឃើញអត់ដូចចម្លើយក្នុងហ្នឹងទេឥឡូវយើងដេកវិញទៅឃើញ8ណាឥឡូវលោកគ្រូយកតគុណសំឆ្លាស់វិញនេះឥឡូវគ្រូអត់សេប្រធានមួយមួយនេះពាក់រឹកចូលវិញយកដាក់ដេរវេទេហើយដក2ខាងលើ x ray ដក1តោះខាងលើដោយសារតែវាជាទម្រង់វោធាយើងដាក់ផលគុណកតាធម្មតាប៉ុន្តែខាងក្រោយវាជារ៉ាដិកាយើងគុណសំឆ្លាស់អញ្ចឹងវាន័យថាយើងគុណនឹង a + b ព្រោះមាន a + b ណាហ្នឹងណាចឹងមកទៅអូអញ្ចឹងខាងលើយើងសេះបានថាអឺឫសនៃឫសការ៉េនៃ x + 3 + ឲ្យ2អូអានេះយើងដាក់ផលគុណកតាបានទេពួកយើងដាក់បានទេបានអូដាក់បានថាម៉េច x + 1កតាអីគេ x + 3ហ្នឹងហើយអូអានេះចូលរូបមន្តទៅហើយតោះបានយ៉ាងម៉េចវាបែកគ្រូកាត់ហ្មងគឺអានេះយើងបានប៉ុន្មានបាន x + 3ហើយដក2ការ៉េ2ការ៉េស្មើ4តួនតួននេះពីយើងអូតួនណាអញ្ចឹងពេលបានប៉ុណ្្នឹងហើយអូលោកគ្រូមើលដកអាក្រៅមើលអីអានេះសំទុះ3ណានេះលោកគ្រូអត់សេខុសវិញព្រោះអានេះ x + 3ហើយដកគ្នាឃើញមែន x + 1បាទធ្វើបែងសល់ x + ដក1x + 1សម្រួលចោលបានទេហើយចំនួនចូលប៉ុណ្ណឹងមកឃើញចម្លើយយើងហ្នឹងមកអត់ចំនួនចូលមកបាន2ឯនេះ2គុណនឹងប្រមាណគុណប៉ុណ្ណេះចំនួនចូលអានេះចំនួនចូលបាន1 1 + 3 4 4ជាញត្តិការ៉េបាន2អញ្ចឹង2 + 2 = 4គុណនឹង4អញ្ចឹងស្មើ8អញ្ចឹងឃើញចំណុចខុសនៅសូនីដែលរកមិនឃើញដូចនៃយើងអូអញ្ចឹងខុសត្រង់កន្លែងណាត្រង់ថាអត់មក2ក្រុមអូអត់មក2ក្រោយនេះហេអបចិត្តទីចាញ់4ទីរឹសហ្នឹងគុណនឹងនឹង2អូគុណ2អញ្ចឹងឃើញកំហុសណោះអេអញ្ចឹងតោះមកឥឡូវយើងទៅកែលំហាត់ទី17មួយទៀតចាំយើងសម្រាកចាំស្អែកយើងចូលនេះចូលលីមីតត្រីកោណមានអានេះគេហៅត្រីកោណមានដែរណាយើងតោះកែទី17មួយទៀតឥឡូវមកលោកគ្រូទុកពេលដោយសារលំហាត់ទី17នេះគំរូដូចទី16ដែរអញ្ចឹងលោកគ្រូទុកពេលឲ្យ2នាទីតោះធ្វើលោកគ្រូតោះឃើញចម្លើយប្រហែលណាធ្វើតាមណាក៏បានណាឲ្យតែចម្លើយយើងតោះឃើញចម្លើយនៅពីយើងនេះសូនីកកលោកគ្រូពេញកអឃើញ2ឬ2ចឹងចុះនេះឃើញប្រហែលតោះនេះឃើញចម្លើយប្រមាណឃើញនៅនេះឃើញ
ឬពីរឬពីរអូឃើញឬពីរឃើញពីរឬពីរឯងពីរឬពីរអូចឹងឃើញដូចជាសូនីដែរចឹងអូខេចឹងធ្វើតាមគុណសមស្ថាហើយមើលតើបានរៀងយូរណាស់ហឹមកសាំឆ្លងគ្រូហ្នឹងហើយធ្វើតាមហ្នឹងអត់អីតោះឥឡូវទៅគ្រូអពីតតាមនឹងឲ្យជួយមកបានហ៎ហើយវិញនេះអូអីតែយើងតែប៉ុណ្្នឹងយើងសម្រាប់អាចចាំស្អែកចាំយើងតលំហាត់ទៀតអាចចេញមុនអីតែលោកគ្រូក៏អពីតតឲ្យគ្នាយើងមើលតែណាបាទបាទតោះបាទតោះមកឥឡូវដាក់ផុសកងតាលោកគ្រូមើលសូនីបានមែនបានថាអិច12កតាអិច11អញ្ចឹងមែនសូនីអិច10កតា11អិច11អានេះយើងគុណសំខាន់លោកគ្រូគិតយកហើយណាអិច12ហ្មងទៅចេញអញ្ចឹងហើយខាងលើគឺរឹសអិច2អញ្ចឹងមែនគេគុណហើយហ្នឹងគេកាត់អញ្ចឹងអោហើយសម្រួលចោលទៅឃើញចម្លើយយើងហ្នឹងអញ្ចឹងនេះសរប្រហែលឃើញ2ដក1សរ1អានេះយើងបានប្រហែលវាបានថារឹស2បូករឹស2អញ្ចឹងរឹស2បូករឹស2បាន2រឹស2អូខេត្រឹមត្រូវអញ្ចឹងល្អត្រូវហើយមានអីខុសបាទរឹស2វាអញ្ចឹងបានថា2រឹស2អូខេអញ្ចឹងត្រឹមត្រូវល្អធ្វើហើយយើងអាចចេះគណនាល្អអញ្ចឹងយើងនៅលំហាត់ទី18ទី19នេះចាំយើងស្អែកចាំបន្តណាព្រោះប៉ុន្តែលោកគ្រូណែនាំឲ្យ limit នឹងទុកយកទៅធ្វើមុនកាលណា limit តម្រងត្រីកោមមានព្រោះអានេះវាយើងជំនួសចូលទៅឃើញចឹងសុំសូនណាកាលណាតម្រងត្រីកោមមានសុំបំលែងវាចូលរូបមុនត្រីកោមមានណា limit ពីកត្រសូន sin ax នៅលើ ax ស្មើមុនបំលែងវាចូលចឹងមកចម្លើយវាស្មើមុនទៅលោកគ្រូនិយាយទេទៅនេះនឹងហើយសូមបំលែងចូលនឹងណាដូចមួយបាទហើយធ្វើតាមដេរវេក៏បានដែរចាំស្អែកជុំលោកគ្រូគឺគ្រូធ្វើតាមរបៀបដេរវេថ្ងៃយើងមើលតោះតិចណាបាទតោះចឹងថ្ងៃនេះយើងស្លេះប៉ុណ្្នេះចោះណានេះ